សម្ដេចតេជោហ៊ុនសែនទទួលជួបពិភាក្សាការងារជាមួយក្រុមហ៊ុនប្រឹក្សាយោបល់និងបញ្ចុះបញ្ចុះផ្នែកច្បាប់ក្រសួងពាណិជ្ជកម្មស្នើឲ្យក្រុមហ៊ុន Walmart ពិនិត្យលទ្ធភាពក្នុងការពង្រីកប្រតិបត្តិការធុរកិច្ចនៅកម្ពុជានិងវិនិយោគលើវិស័យមានសក្តានុពលនានាឆ្នាំនេះកម្ពុជារំពឹងថានឹងទទួលបានកំណើនសេដ្ឋកិច្ចរឹងមាំក្នុងអត្រា 5.3% អាជ្ញាធរជាតិអប្សរាបើកវគ្គបណ្ដុះបណ្ដាលស្ដីពីអប់រំបេតិកភណ្ឌដល់សិស្សានុសិស្សប្រមាណ200នាក់សូមជំរាបសួរទស្សនិកជនជាទីគោរពនិងទីមេត្រីសូមស្វាគមន៍មកកាន់ព័ត៌មានរបស់ TVJSC សម្រាប់ថ្ងៃទី13ខែឧសភាឆ្នាំ2022សម្រាប់ថ្ងៃនេះដែរយើងមានព័ត៌មានសំខាន់ដែលលោកយកមកបង្ហាញលោកអ្នកដែលព័ត៌មានផ្ដើមជាដំបូងសម្ដេចតេជោហ៊ុនសែនទទួលជួបពិភាក្សាការងារជាមួយក្រុមហ៊ុនប្រឹក្សាយោបល់និងបញ្ចុះបញ្ចុះផ្នែកច្បាប់នៅព្រឹកថ្ងៃទី12ខែឧសភាឆ្នាំ2022នៅរដ្ឋធានី Washington សហរដ្ឋអាមេរិកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទទួលជួបពិភាក្សាការងារជាមួយលោក Scott David Pavan តំណាងក្រុមហ៊ុនប្រឹក្សាយោបល់និងបញ្ចុះបញ្ចុះផ្នែកច្បាប់របស់អាមេរិកនៅក្នុងជំនួបនេះលោក Scott David Pavan បានជម្រាបសម្ដេចតេជោនាយករដ្ឋមន្ត្រីថាកន្លងមកក្រុមការងាររបស់លោកបានធ្វើការងារជាច្រើនជាមួយស្ថានទូតកម្ពុជាប្រចាំអាមេរិកដើម្បីជំរុញឲ្យទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកមានភាពល្អប្រសើរបន្ថែមពីលើនោះក្រុមហ៊ុនរបស់លោកបានតាក់ទងជាមួយនឹងថ្នាក់ដឹកនាំរបស់អាមេរិកនៅស្ថាប័នសភាក៏ដូចជារដ្ឋាភិបាលធ្វើយ៉ាងណាឲ្យអាមេរិកយល់ពីជំហររបស់កម្ពុជាទាំងទំនាក់ទំនងទ្វេភាគីការងារអាស៊ានការងារអន្តរជាតិជាពិសេសគោលជំហររបស់កម្ពុជាពាក់ព័ន្ធការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនការបម្រែបម្រួលអាកាសធាតុពាណិជ្ជកម្មនិងការខិតខំរបស់កម្ពុជាខាងផ្នែកមនុស្សធម៌លោក Scott បានឲ្យដឹងទៀតថាតាមរយៈជំនួបជាមួយថ្នាក់ដឹកនាំស្ថាប័នសភានិងរដ្ឋាភិបាលអាមេរិកនោះលោកបានគោររំលេចថាអ្វីដែលកម្ពុជាបានធ្វើនាពេលកន្លងមកនេះជារឿងដ៏ល្អដែលគួរតែអបអរសាទរនិងផ្ដល់តម្លៃសម្រាប់កម្ពុជានៅចំពោះថ្នាក់ដឹកនាំនិងសហការីក្រុមហ៊ុនបញ្ចុះបញ្ចូលរបស់អាមេរិកនេះសម្ដេចតេជោហ៊ុនសែនបានគោររំលេចថាទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកនាពេលបច្ចុប្បន្នបានឈានដល់កម្រិតល្អប្រសើរមួយមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រនៃទំនាក់ទំនងរវាងប្រទេសទាំងពីរសម្ដេចតេជោបានបញ្ជាក់ថាអ្វីដែលអាមេរិកមិនធ្លាប់មានពីមុនមកក្នុងទំនាក់ទំនងជាមួយកម្ពុជាគឺបានមានក្នុងពេលធ្វើទំនាក់ទំនងជាមួយរាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចដោយជាការជួយឲ្យមានទីតាំងស្ថានទូតជាក់លាក់ការរីកចម្រើនផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគរវាងប្រទេសទាំងពីរកាន់តែកត់សម្គាល់ទៀតនោះក្នុងរយៈពេល4ខែឆ្នាំ2022ទំហំពាណិជ្ជកម្មរវាងកម្ពុជានិងអាមេរិកមានកំណើនគួរឲ្យសម្គាល់ទោះបីស្ថិតក្នុងវិបត្តិជំងឺ Covid-19 ក្នុងនោះកម្ពុជាបាននាំទំនិញទៅកាន់សហរដ្ឋអាមេរិកកើនឡើងដល់ទៅ 44% សម្ដេចតេជោបានណែនាំទៅក្រុមហ៊ុនប្រឹក្សាយោបល់និងបញ្ចុះបញ្ចូលរបស់អាមេរិកថាមានកិច្ចការមួយចំនួនទៀតដែលត្រូវធ្វើបន្តគឺធ្វើយ៉ាងណាកុំឲ្យមានការភ័ន្តច្រឡំលើទំនាក់ទំនងរវាងប្រទេសទាំងពីរដូចជាកន្លងមកអាមេរិកមានការចោទប្រកាន់លើកំពង់ផែរៀមថាមានវត្តមានយោធិនចិនដែលជារឿងមិនត្រឹមត្រូវនិងមិនពិតព្រោះកម្ពុជាមានគោលចំហច្បាស់លាស់ដោយប្រកាន់នយោបាយអព្យាក្រឹតអចិន្ត្រៃយ៍មានចែងច្បាស់ក្នុងរដ្ឋធម្មនុញ្ញហើយកម្ពុជាគ្មាននយោបាយជ្រើសរើសរវាងចិននិងអាមេរិកនោះទេសម្ដេចតេជោក៏បានគូបញ្ជាក់ពីគោលចំហនយោបាយការបរទេសកម្ពុជាផងដែរឆ្លៀតក្នុងឱកាសនោះសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ពីការផ្អាកធ្វើសម្ពយុទ្ធជាមួយអាមេរិកកាលពីឆ្នាំ2017ផងដែរការផ្អាកនោះគឺដោយសារកម្ពុជាត្រូវរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់មិនមានបំណងបង្អាក់ទំនាក់ទំនងផ្នែកយោធាជាមួយអាមេរិកនោះឡើយសម្ដេចតេជោក៏បានបញ្ជាក់ពីការអនុញ្ញាតឲ្យនាវាប្រទេសនានាចូលចតនៅកំពង់ផែរបស់កម្ពុជាដែលជាការបង្ហាញឲ្យឃើញនៃការធ្វើទំនាក់ទំនងដោយបើកចំហរបស់កម្ពុជាជាមួយបណ្ដាប្រទេសជាមិត្តសម្ដេចតេជោបានលើកឡើងដែរថាសហរដ្ឋអាមេរិកបានជួយការអភិវឌ្ឍជាច្រើននៅកម្ពុជាដូចជាជំរុញពាណិជ្ជកម្មវិនិយោគការដោះមីនការបណ្ដុះបណ្ដាលនិងការផ្តល់វ៉ាក់សាំងសម្រាប់ប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ជាដើមចាព័ត៌មានជាបន្តទៀតក្រសួងពាណិជ្ជកម្មស្នើឲ្យក្រុមហ៊ុន Walmart ពិនិត្យលទ្ធភាពក្នុងការពង្រីកប្រតិបត្តិការធុរកិច្ចនៅកម្ពុជានិងវិនិយោគលើវិស័យមានសក្តានុពលនានាតាមប្រភពព័ត៌មានពីក្រសួងពាណិជ្ជកម្មបានឲ្យដឹងនៅព្រឹកថ្ងៃទី11ខែឧសភាឆ្នាំ2022នេះថាស្ថិតក្នុងឱកាសចូលរួមអមដំណើរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាចូលរួមកិច្ចប្រជុំកំពូលពិសេសអាស៊ានសហរដ្ឋអាមេរិកលោកប៉ាន់សុស័ក្តិរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានទទួលជួបពិភាក្សាការងារជាមួយលោកស្រីអែនប៊ីនផាន់
តំណាងក្រុមហ៊ុន Walmart និងសហការីការពាររសៀលថ្ងៃទី10ខែឧសភាដើម្បីពិភាក្សានិងស្វែងយល់បន្ថែមអំពីសក្តានុពលពាណិជ្ជកម្មនិងវិនិយោគនៅក្នុងប្រជាជាតិកម្ពុជាព្រមទាំងលទ្ធភាពក្នុងការពង្រីកកិច្ចសហប្រតិបត្តិការបន្ថែមទៀតនៅពេលខាងមុខជាកិច្ចចាប់ផ្ដើមលោករដ្ឋមន្ត្រីបានសម្ដែងនូវសេចក្តីសោមនស្សរីករាយនិងស្វាគមន៍យ៉ាងកក់ក្ដៅចំពោះលោកស្រី Ann Big Pan តំណាងក្រុមហ៊ុន Walmart និងសហការីព្រមទាំងបានកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះចំណាប់អារម្មណ៍ក្នុងការពង្រីកធ្វើธุរកិច្ចនៅក្នុងប្រទេសកម្ពុជាជាមួយគ្នានេះលោករដ្ឋមន្ត្រីក៏បានជម្រាបអំពីស្ថានភាពល្អប្រសើរនៃជំងឺ Covid-19 ក្រោមការដឹកនាំប្រកបដោយភាពឆ្លៀសវៃនិងចក្ខុវិស័យវែងឆ្ងាយរបស់សម្ដេចតេជោនាយរដ្ឋមន្ត្រីដែលនាំឲ្យសេដ្ឋកិច្ចកម្ពុជាស្ទុះងើបឡើងវិញយ៉ាងឆាប់រហ័សពីវិបត្តិជំងឺ Covid-19 បន្ថែមពីនេះលោករដ្ឋមន្ត្រីក៏បានជម្រាបអំពីសមិទ្ធផលថ្មីៗនិងកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងពាណិជ្ជកម្មក្នុងការធ្វើឲ្យល្អប្រសើរឡើងវិញនៅបរិយាកាសធុរកិច្ចនៅកម្ពុជាដូចជាការចរចាបង្កើតទីផ្សារថ្មីៗបន្ថែមទៀតតាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីថ្មីៗការកសាងច្បាប់និងលិខិតបទដ្ឋានគតិយុត្តបន្ថែមព្រមទាំងការបន្តធ្វើទំនើបកម្មសាធារណៈការកាត់បន្ថយនីតិវិធីនិងកិច្ចសម្រួលពាណិជ្ជកម្មនានាដែលបានសម្រួលយ៉ាងច្រើនដល់ការធ្វើធុរកិច្ចនិងពាណិជ្ជកម្មនៅកម្ពុជាកាន់តែប្រសើរឡើងក្នុងឱកាសនោះដែរលោកស្រី Ann Big Pan បានថ្លែងកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះសមត្ថភាពក្នុងការគ្រប់គ្រងស្ថានភាពជំងឺ Covid-19 ដ៏មានប្រសិទ្ធភាពរបស់កម្ពុជាក៏ដូចជាអបអរសាទរចំពោះការសម្រេចបានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីថ្មីព្រមទាំងជម្រាបជូនពីចំណាប់អារម្មណ៍ក្នុងការនាំចូលផលិតផលរបស់កម្ពុជាបន្ថែមទៀតដូចជាគ្រឿងសង្ហារិមផ្លែឈើម្ហូបអាហារនិងគ្រឿងអេឡិចត្រូនិកជាដើមទន្ទឹមនឹងនោះលោកស្រីក៏បានជម្រាបផងដែរអំពីបំណងក្នុងការពង្រីកកិច្ចសហប្រតិបត្តិការពង្រីកភាពជាដៃគូក្នុងសកម្មភាពធុរកិច្ចនិងវិនិយោគដែលនឹងចូលរួមចំណែកក្នុងការបង្កើតឱកាសការងារសម្រាប់ប្រជាជនកម្ពុជាជាពិសេសស្ត្រីការជំរុញកំណើនសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្រនៅក្នុងកិច្ចបញ្ចប់លោកស្រីក៏បានស្នើឲ្យក្រុមហ៊ុន Walmart ពិនិត្យលទ្ធភាពក្នុងការពង្រីកប្រតិបត្តិការធុរកិច្ចនៅកម្ពុជានិងវិនិយោគលើវិស័យដែលមានសក្តានុពលនានាបន្ថែមទៀតនៅកម្ពុជាផងដែរនិងបង្ហាញពីការត្រៀមខ្លួនរបស់ក្រសួងពាណិជ្ជកម្មក្នុងការសហការនិងជួយសម្រួលដល់ការធ្វើពាណិជ្ជកម្មនិងវិនិយោគនៅកម្ពុជាព័ត៌មានជាបន្តទៀតឆ្នាំនេះកម្ពុជារំពឹងថានឹងទទួលបានកំណើនសេដ្ឋកិច្ចរឹងមាំក្នុងអត្រា 5.3% ធនធានជាតិកម្ពុជាបានឲ្យដឹងថារាជរដ្ឋាភិបាលបានចាត់វិធានការគ្រប់គ្រងបានទាន់ពេលវេលាជាពិសេសការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ដល់ប្រជាជនបានជាង 90% ព្រមទាំងបានដាក់ចេញនូវគោលនយោបាយគាំទ្រនានាដើម្បីទ្រទ្រង់ជីវភាពប្រជាជនដែលងាយរងគ្រោះនិងគាំទ្រសកម្មភាពសេដ្ឋកិច្ចកត្តាទាំងនេះនឹងធ្វើឲ្យកម្ពុជាសម្រេចបានអត្រាកំណើនសេដ្ឋកិច្ចខ្ពស់នៅឆ្នាំ 2022 នេះកម្ពុជារំពឹងថានឹងទទួលបានកំណើនសេដ្ឋកិច្ចរឹងមាំក្នុងអត្រា 5.3% ដែលគាំទ្រដោយកំណើនក្នុងវិស័យកម្មន្តសាល 9.6% វិស័យសំណង់ 1.2% វិស័យកសិកម្ម 1.2% និងវិស័យទេសចរណ៍ដែលត្រូវបានរំពឹងថានឹងមានកំណើនវិជ្ជមាន 6% បន្ទាប់ពីទទួលរងផលប៉ះពាល់យ៉ាងខ្លាំងកាលពី2ឆ្នាំមុនអតិផរណារំពឹងថានឹងកើនឡើង 4% ដោយសារកំណើនថ្លៃនៃម្ហូបអាហារប្រេងឥន្ធនៈឥទ្ធិពលពីសង្គ្រាមរុស្ស៊ីអ៊ុយក្រែននិងថ្លៃដឹកជញ្ជូនស្របពេលដែលមានការរអាក់រអួលនៃខ្សែសង្វាក់ផ្គត់ផ្គង់និងការកើនឡើងនៃតម្រូវការក្នុងស្រុកដោយឡែកប្រព័ន្ធធនាគារនៅកម្ពុជាបន្តមានស្ថិរភាពនិងរក្សាបាននូវភាពធន់ព្រមទាំងនៅតែបន្តដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្តល់ហិរញ្ញប្បទានដើម្បីទ្រទ្រង់កំណើនសេដ្ឋកិច្ចគិតត្រឹមខែធ្នូឆ្នាំ 2021 ឥណទានគ្រឹះស្ថានធនាគារមានកំណើន 22.1% ដោយបានបែងចែកទៅកាន់វិស័យសំខាន់ៗនៃសេដ្ឋកិច្ចនេះបើតាមលោកសុំសន្និសិទ្ធទេសាភិបាលរងធនាគារជាតិនៃកម្ពុជាតំណាងលោកជាចន្ទោទេសាភិបាលធនាគារជាតិនៃកម្ពុជាក្នុងជំនួបជាមួយក្រុមបេសកកម្មមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ដែលដឹកនាំដោយលោក Alasdair Scott ប្រធានក្រុមបេសកកម្មរបស់ IMF សម្រាប់កម្ពុជាជួបពិភាក្សាការងារនៅធនាគារជាតិនៃកម្ពុជាជារៀងរាល់ឆ្នាំក្រុមបេសកកម្មរបស់ IMF តែងមកបំពេញទស្សនកិច្ចនៅកម្ពុជាដើម្បីតាមដាននិងវិដំឡៃនៅការវិវត្តនៃស្ថានភាពសេដ្ឋកិច្ចនិងវិស័យហិរញ្ញវត្ថុកម្ពុជាប៉ុន្តែត្រូវអាក់ខានក្នុងអំឡុងពេលនៃវិបត្តិជំងឺ Covid-19 ដោយកិច្ចការងារនេះត្រូវបានធ្វើឡើងតាមរយៈប្រព័ន្ធអនឡាញជំនួសវិញស្របពេលដែលជំងឺ Covid-19 នៅកម្ពុជាមានសភាពធូរស្រាលនិងការបើកប្រទេសឡើងវិញក្រុមបេសកកម្មរបស់ IMF នឹងជួបពិភាក្សាការងារដោយផ្ទាល់ជាមួយក្រសួងស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធចាប់ពីថ្ងៃទី9ដល់16ខែឧសភាឆ្នាំ 2022 លោកទេសាភិបាលរងបានជម្រាបជូនដល់ក្រុមបេសកកម្មថាស្ថានភាពជំងឺ Covid-19 មានភាពល្អប្រសើរជាលំដាប់ដោយលោកទេសាភិបាលរងក៏បានថ្លែងអំណរគុណដល់ IMF ដែលបានគាំទ្រធនាគារជាតិនៃកម្ពុជា
តាមរយៈការបណ្ដុះបណ្ដាលនិងការផ្តល់ជំនួយបច្ចេកទេសទាំងរយៈពេលខ្លីនិងវែងក្នុងរយៈពេលកន្លងមកធនាគារជាតិនៃកម្ពុជាបានទទួលជំនួយបច្ចេកទេសលើការត្រួតពិនិត្យប្រព័ន្ធធនាគារស្ថិរភាពហិរញ្ញវត្ថុនិងផ្នែកពាក់ព័ន្ធមួយចំនួនទៀតជារួមមកលោកទេសាភិបាលរងបានកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះលទ្ធផលនៃជំនួយបច្ចេកទេសរបស់ IMF កន្លងមកនិងបានស្នើសុំ IMF បន្តផ្តល់ជំនួយបច្ចេកទេសដើម្បីពង្រឹងសមត្ថភាពស្ថាប័ននិងមន្ត្រីជំនាញនិងជួយតាមដានលើវឌ្ឍនភាពនិងបញ្ហាប្រឈមរបស់សេដ្ឋកិច្ចកម្ពុជាដើម្បីរួមចំណែកបន្តជំរុញកំណើនប្រកបដោយចីរភាពនិងបរិយាបន្ន ចាទស្សនិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានចុងក្រោយអាជ្ញាធរជាតិអប្សរាបើកវគ្គបណ្ដុះបណ្ដាលស្ដីពីអប់រំបេតិកភណ្ឌដល់សិស្សានុសិស្សប្រមាណជិត200នាក់បន្ទាប់ពីខកខានរយៈពេល2ឆ្នាំកន្លងមកដោយសារការឆ្លងរីករាលដាលជំងឺ Covid-19 នៅព្រឹកថ្ងៃទី12 ខែឧសភាឆ្នាំ2022នេះមជ្ឈមណ្ឌលបណ្ដុះបណ្ដាលអង្គរនៃអាជ្ញាធរជាតិអប្សរាសហការជាមួយអាជ្ញាធរក្នុងតំបន់បានរៀបចំវគ្គបណ្ដុះបណ្ដាលស្ដីពីអប់រំបេតិកភណ្ឌដល់សិស្សានុសិស្សថ្នាក់ទី5និងទី6ចំនួនប្រមាណជិត200នាក់នៃសាលាបឋមសិក្សានិងអនុវិទ្យាល័យក្របីរៀលស្ថិតក្នុងសង្កាត់ក្របីរៀលក្រុងសៀមរាបលោកអឹមសុករិទ្ធីបូរាណវិទូនិងជាប្រធាននាយកដ្ឋានអភិរក្សប្រាសាទក្នុងឧទ្យានអង្គរនិងបូរាណវិទ្យាបង្ការហើយនិងជាអនុប្រធានក្រុមការងារអប់រំបេតិកភណ្ឌនៃអាជ្ញាធរជាតិអប្សរាបានថ្លែងថាវគ្គបណ្ដុះបណ្ដាលនេះមានសារៈសំខាន់ខ្លាំងណាស់សម្រាប់អ្នកដែលរស់នៅក្នុងតំបន់បេតិកភណ្ឌជាពិសេសសម្រាប់យុវជនជំនាន់ក្រោយបានយល់ដឹងអំពីតម្លៃបេតិកភណ្ឌនិងផ្ដល់ឱកាសដល់យុវជនបានយល់ដឹងនៅតម្លៃមរតកវប្បធម៌បេតិកភណ្ឌបណ្ដោះគំនិតជាមួយនឹងបេតិកភណ្ឌឲ្យពួកគាត់ចេះស្រឡាញ់និងចូលរួមថែរក្សាការពារយល់ដឹងពីភារកិច្ចនៃការការពារអភិរក្សនិងការងារគ្រប់គ្រងរបស់អាជ្ញាធរជាតិអប្សរានឹងធ្វើជាគំរូដល់សហគមន៍របស់ខ្លួនលោកបន្តថាមេរៀនសំខាន់ៗត្រូវចែករំលែកដល់សិស្សានុសិស្សនៅក្នុងតំបន់បេតិកភណ្ឌនេះមានដូចជាការយល់ដឹងអំពីប្រវត្តិសាស្ត្រនៃចក្រភពខ្មែរការងារជួសជុលថែទាំប្រាង្គប្រាសាទបរិស្ថានធម្មជាតិវប្បធម៌ការប្រើប្រាស់ដីធ្លីនិងការការពារទេសភាពវប្បធម៌និងការងារសាងសង់សំណង់នៅក្នុងតំបន់រមណីយដ្ឋានអង្គរជាដើមលោកបន្តថាបច្ចុប្បន្នអាជ្ញាធរជាតិអប្សរាបានផ្ដល់វគ្គបណ្ដុះបណ្ដាលស្ដីពីការអប់រំបេតិកភណ្ឌដល់សិស្សានុសិស្សនៅក្នុងតំបន់ចំនួន3មានសង្កាត់នគរធំស្រុកប្រាសាទបាគងនិងបានបន្តមកដល់សង្កាត់ក្របីរៀលដោយវគ្គបណ្ដុះបណ្ដាលនេះមានចំនួន3កម្រិតកម្រិតទី1ធ្វើឡើងសម្រាប់សិស្សនៅថ្នាក់បឋមសិក្សាកម្រិតទី2សម្រាប់សិស្សថ្នាក់អនុវិទ្យាល័យនិងកម្រិតទី3សម្រាប់សិស្សថ្នាក់វិទ្យាល័យដោយក្នុងមួយវគ្គបណ្ដុះបណ្ដាលមានរយៈពេល6ខែលោកផុយសារ៉ូនាយកសាលាបឋមសិក្សាក្របីរៀលបានបង្ហាញការស្វាគមន៍និងគាំទ្រយ៉ាងខ្លាំងចំពោះវគ្គបណ្ដុះបណ្ដាលស្ដីពីបេតិកភណ្ឌដល់សិស្សានុសិស្សនៅក្នុងសាលារៀនរបស់លោកព្រោះវាជាមូលដ្ឋានគ្រឹះដើម្បីឲ្យសិស្សបានយល់ដឹងនិងសិក្សាត្រូវថែរក្សានិងការពារសូមជម្រាបថាដើម្បីបណ្ដុះគំនិតយុវជនជំនាន់ក្រោយឲ្យបានយល់ដឹងអំពីការថែរក្សាបេតិកភណ្ឌចាប់តាំងពីឆ្នាំ2007មកក៏មានវគ្គបណ្ដុះបណ្ដាលមួយដល់សិស្សានុសិស្សរស់នៅតំបន់បេតិកភណ្ឌមានក្នុងខេត្តឧត្តរមានជ័យបន្ទាយមានជ័យសៀមរាបព្រះវិហារនិងខេត្តកំពង់ធំចាទស្សនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានរបស់ TVCAC ក៏បានដល់ពេលវេលាផងដែរនេះខ្ញុំនិងក្រុមការងារទាំងអស់សូមអរគុណច្រើនសូមជម្រាបលា